អ្នកមត្ថរតនៈទយសវន្ទាមីខ្ញុំព្រះម្ចាស់ទូលព្រះបង្គំសូមលើកនៅហត្ថាទាំងពីរកបងអញ្ជលីអោនសេរសាក្រាបនមស្ការទិដៅដល់ព្រះពុទ្ធជាអគ្គបុគ្គលដ៏ប្រសើរលើលោកជាតកណីយបុគ្គលរងណែណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដោយកិរិវៈជាថ្លាសពសពកាលសូមនមស្ការចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទាំង84000ដែលជាធម៌រងាប់បងនៅរាគៈទីកិលេសជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកបដិបត្តិដោយកិរិវៈជាថ្លាសពសពកាលសូមនមស្ការចំពោះព្រះសង្ឃទាំងពីរគណៈគឺសមតិសង្ឃនិងអរិយសង្ឃដោយកិរិវៈជាថ្លាសពសពកាលហើយមិនលើក៏ធ្វើនៅសមានចិត្តរាប់អានពោះលោកម្ចាស់ទាំងពីរព្រះអង្គដែលបានបុះមុខភ្លើងឬក៏បព្វជិមុខភ្លើងក៏ដូចជាចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលនៅក្នុងរោងនៃពិធីបុណ្យក្តីក៏ដូចជាកំពុងតែទទួលទាននៅអាហារភោជនពេលព្រឹកក្តីឬក៏ញាតិញោមពុទ្ធបរិស័ទប្រុសស្រីនៅតាមណាគេហដ្ឋាននៅលើផ្លូវឬក៏តាមស្ថាប័នអីក៏ចម្រើនពរទាំងអស់គ្នានៅពុទ្ធពរទាំងឡាយ4ប្រការទី1យុសូមឲ្យអស់លោកអ្នកពុទ្ធបរិស័ទប្រុសស្រីលោកយាយលោកតាលោកអាចារ្យអ្នកអាចារ្យសាធុសប្បុរសប្រុសស្រីទាំងអស់មានអាយុវែងយឺនយូរទី2វណ្ណៈសូមឲ្យមានពរសម្បល់កាយស្រស់បោះគួរជាទីពេជ្រពិលរមិលមើលនៃអ្នកផងទី3សុខៈក៏សូមឲ្យបានសុខរហូតរបេះរបូតនៅទុកទាំងឡាយទាំងពួងទី4ពលៈក៏សូមឲ្យមាននៅកម្លាំងកាយនិងកម្លាំងសទ្ធាដ៏មុតមមនៅក្នុងសំណាក់នៃព្រះសាសនាពរទាំងឡាយបុណ្យប្រការនេះក៏សូមវិវឌ្ឍនាការចម្រុងចម្រើនហើយកើតឡើងទៅជាណាវត្ថុតាំងទុកនៅក្នុងអតយៈពលគឺដួងចិត្តរបស់អស់លោកអ្នកពុទ្ធបរិស័ទប្រុសស្រីកុំបីឃ្លៀងคลายទៅជាប្រការរតីឡើយដែលឡែកក្នុងកាសវេលាគ្រាព្រឹកនេះមិនតំពីប្រកេនយាគូដល់ប្រសង់និងញាតិញោមខ្លះក៏បានទទួលនៅអាហារពេលព្រឹករួចរាល់ហើយនោះក៏បានរតនានៅធម្មកថាមួយព្រះអង្គចូលរួមសម្ដែងថ្លែងនៅប្រធមទេសនាដើម្បីជាការស្ដាប់ជាការចូលរួមដើម្បីនឹងរំលែកទុក្ខនៃក្រុមគ្រួសារសពដែលបានបាត់បង់នៅអ្នកម្ដាយលោកយាយលោកយាយបកើតលោកយាយក្មេកនិងលោកយាយទួតអីជាដើមដែលបានលះចាកលោកនេះទៅកាន់លោកខាងមុខហើយនោះហើយក្នុងកាសវេលាគ្រានេះចូលរួមសម្ដែងនៅអង្គខ្ញុំគុណាអាត្មាភាពជាអ្នកថ្លាថ្លែងសម្ដែងពធទេសនាប៉ុន្តែមុននឹងសម្ដែងថ្លែងពធទេសនាសូមជាស្រ័យអំពីទឹកចិត្តរបស់អស់លោកអ្នកពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងពិធីហ្នឹងក៏សូមខន្តីអភ័យទោសដល់អាត្មាភាពជាអ្នកថ្លាថ្លែងសម្ដែងពធទេសនាផងសូមចម្រើនពរនិងជូនពរអេតោបរាំងធម្មយ៉ាងទេសិសាមិលំដាប់បន្តបន្តដំណងពីការធ្វើនៅបទនមស្ការនិងបណ្ណាមគាថាដោយសង្ខេបបែបខ្លីមកប្រមាណជាប៉ុណ្ណេះអង្គខ្ញុំគុណាអាត្មាភាពដែលគួងខ្ពស់ជាងលោកម្ចាស់និងញាតិញោមពុទ្ធបរិស័ទប្រុសស្រីនោះក៏មានភារកិច្ចកតបកិច្ចដើម្បីនឹងអារាធនានៅពុទ្ធវចនៈឬក៏ឱវាទណានីមួយមកចូលរួមចែករំលែកដល់អស់លោកអ្នកពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលត្រង់ត្រាប់ស្ដាប់នៅក្នុងរោងបុណ្យក្តីខាងក្រៅរោងបុណ្យក្តីតាមគេហដ្ឋានក្តីតា តាមស្ថាប័នមួយចំនួនក្តីអញ្ចឹងនៅក្នុងឱកាសវេលាគ្រានេះអស់លោកអ្នកបានជ្រាបហើយដោយយើងមាននៅសំឡេងឧគោសនៈស័ព្ទបន្លឺឡើងរយៈពេលប្រមាណជា3ថ្ងៃហើយយើងបានដឹងថាមានអ្នកដែលបានចេញចាអំពីផ្ទះអំពីកន្លែងអំពីលំនៅរបស់ខ្លួនទៅសែនឆ្ងាយគ្មានពេលត្រឡប់នឹងជួបវិញយើងកំណត់ថាជាអ្នកដែលស្លាប់ទៅឬក៏អ្នកដែលខូចទៅនឹងពោលគឺដល់ពេលដល់វេលាដែលមច្ចរាជមិនទុកមិនដាក់សម្រាប់ញាតិរបស់យើងនិងញាតិញោមពុទ្ធបរិស័ទអញ្ចឹងនៅក្នុងកាសវេលាគ្រានេះយើងដឹងហើយមានក្រុមគ្រួសារនៃសពមានអ្នកស្រីសឿមប៊ុនហៀងហៅថុលនៅលោកឈិតហេងហៅទុយនៅព្រមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីអ្នកស្រីហ៊ឿនធីនិងលោកថោងបុរាណព្រមទាំងបុត្រអ្នកស្រីសេងសុធានិងលោកញឹបស្រួចព្រមទាំងបុត្រមានទុកយ៉ាងក្រៀមក្រំដោយឧបាសិកាម៉ក់ហឿនបានទទួលមរណភាពក្នុងបច្ចុប្បន្នអាយុ82ឆ្នាំដោយជរាពាធដែលជាច្បាប់ធម្មជាតិដែលយើងទាំងអស់គ្នាគ្មានអ្នកណាម្នាក់មានអំណាចមានសិទ្ធិមាននៅយុស័កទ្រព្យសម្បត្តិដើម្បីនឹងទៅរារាំងភាពចាស់ជរានឹងបានទេនេះជាទុក្ខរបស់សត្វលោកពេលដែលមិនបានគិតអំពីដំណើរនៃការរស់នៅក៏ចូលដល់ផ្លូវនៃជរាហ្នឹងតែងតែធ្វើឲ្យយើងនឹងលំបាកលំបិនពោះពាក្យថាជរាហ្នឹងគឺការទ្រុឌទ្រោមទៅដោយអយតនៈទាំង6មានតិចក៏ខ្សោយភ្នែកក៏ខ្សោយអណ្ដាតក៏ខ្សោយច្រមុះនឹងក៏ខ្សោយរហូតដល់ការទទួលទាននៅអាហារហូបចុកផ្សេងផ្សេងយកទៅបំពេញសរីរៈរាងកាយរបស់យើងហ្នឹងក៏មិនបានពេញលេញដែរអាហ្នឹងសោបញ្ជាក់ឲ្យឃើញថាយើងទាំងអស់គ្នាហ្នឹងគ្មាននរណាម្នាក់ចង់ចាស់ទេណាអត់ចង់ចាស់ចង់ជរាចង់លំបាកលំបិនទេប៉ុន្តែវាអត់មានអំណាចយុស័កឯណានេះមួយមកដើម្បីនឹងបង្អាក់ដំណើរនៅការវិលទៅរបស់ពេលវេលាឃើញទេនៅឬក៏ទៅរបស់ពេលវេលាបានសេចក្តីថាការកើតឡើងមកយើងដឹងប៉ុន្តែការស្លាប់ទៅវិញយើងមិនដឹងការកើតឡើងមកម្នាក់ម្នាក់មានសម្បត្តិកំណើតបច្ចៈកំណើតយើងកើតថ្ងៃនេះឆ្នាំនេះខែនេះម៉ោងនេះជួនកាលយើងធ្វើដល់ខួបកំណើតសប្បាយរីករាយនៅក្នុងពេលហ្នឹងទៀតប៉ុន្តែយើងអត់បានគិតថានៅក្នុងកំណើតរបស់យើងហ្នឹងវាមានជារាស្រេចទៅហើយព្យាធិនិងមរណៈនៅក្នុងហ្នឹងប៉ុន្តែយើងជួនកាលអត់ដឹងទេដឹងតែដល់ខួបកំណើតសប្បាយខួបកំណើតសប្បាយណាដូចញោមមួយគាត់ម្សិលមិញមុនលោកឆាន់ហ្នឹងទៅគាត់ថាញោមមុនលោកឆាន់កម្មវិធីអីគាត់ថាគាត់មុនលោកឆាន់ហ្នឹងគាត់បានឆ្លងផុតមួយឆ្នាំដោយអំណាចនៃបុណ្យរបស់គាត់ឃើញទេគាត់មានការយល់ដឹងអំពីធម៌ញាតិញោមនេះគាត់យល់ដឹងថាខ្ញុំកណានិមន្តដោយគុណឆាន់ហ្នឹងដោយខ្ញុំកណាហ្នឹងបានឆ្លងណាឆ្លងមួយឆ្នាំណារស់បានមួយឆ្នាំនៅក្នុងការធ្វើល្អទៀតហើយឃើញទេប៉ុន្តែញាតិញោមខ្លះអត់ទេណារស់មួយឆ្នាំហ្នឹងជួនកាលសមេមសមាមណាលោភលន់ឆ្លោះតោះតេងគ្នាចំណែនគ្នាខឹងសម្បាគ្នាអអន់សម្ពុនចិត្តគ្នាណាឆ្លោះប្តីឆ្លោះប្រពន្ធអីជាដើមទៅហ្នឹងហើយហ្នឹងគឺអត់មានអីដើម្បីនឹងជីវិតហ្នឹងរីកចម្រើនហើយជីវិតដែលរស់នៅដែលមានតម្លៃហ្នឹងមិនមែនជីវិតដែលយូរទេញាតិញោមពុទ្ធបរិស័ទ ណាជីវិតដែលប្រព្រឹត្តសេចក្តីល្អហើយសេចក្តីល្អហ្នឹងញោមថាចាំទៅបួសចាំទៅធ្វើទានឬក៏យើងទៅធ្វើអីមួយដើម្បីអ្នកដទៃឯងថាអត់ទេឲ្យតែចេះណាញោមញោមអើយញោមញោមចាំតិចទៀតចាំប្រាជ្ញគ្នាញោមញោមអើយហ្នឹងហើយញោមអើយណាណាសូមអនុមោទនាញោមប្រាជ្ញឲ្យណាស្ដាយញោមស្ដាយងាយងាយបានភាសាគ្នាទេណាញោមណាហ្នឹងហើយពួកគេខត់ខាំងផងយើងមិនសូវជួបជុំគ្នាទេអញ្ចឹងស្ដាប់ធម៌ឲ្យបានច្រើនបន្តិចណាតែងាប់ទៅលេងបានស្ដាប់ហើយណាលេងបានភាសាគ្នាហើយអញ្ចឹងញឹមដាក់គ្នាហើយសើចដាក់គ្នាហើយណាយើងយើងយើងផ្អាកថាសុំតែកន្លះម៉ោងឯងញោមដើម្បីនឹងឲ្យយើងយល់អំពីការរស់នៅរបស់យើងណាមិនមិនអាត្មានឹងធ្លាប់ងាប់ទេប៉ុន្តែយើងនឹងងាប់ទាំងអស់គ្នាញាតិញោមងាប់ទាំងអស់គ្នាណាណាវិញ្ញាណកើតរលត់ស្លាប់មួយគណៈមួយគណៈមួយគណៈណែប៉ុន្តែយើងអត់បានគិតទេណាថាដល់ទៅពេលដែលយើងដាច់ដង្ហើមមិនយើងថាអូស្លាប់មិនមែនទេញាតិញោមបើយើងសិក្សាអំពីធម៌យើងអត់សូវឆ្ងល់ប្រហែលទេណាអំពីបញ្ញខណ្ឌនិងអំពីវិញ្ញាណហ្នឹងណាការកើតរលត់កើតរលត់មួយគណៈមួយគណៈរបស់យើងហ្នឹងដូចអាត្មាពងសំដែងធម៌ហ្នឹងណាញាតិញោមមិញប្រាជ្ញគ្នាអញ្ចឹងខណៈដែលកំពុងប្រាជ្ញគ្នាហ្នឹងលត់ទៅបាត់ហើយអាពាក្យថ្មីដែលអាត្មាភាពសំដែងហ្នឹងពងទៅកើតថ្មីហ្នឹងហើយមួយគណៈមួយគណៈនៃការកើតហ្នឹងអញ្ចឹងបានគេថាពេលវេលាដែលរស់នៅយូរมันប្រកាសថាមានតម្លៃសម្រាប់ការរស់នៅរបស់ជីវិតទេការប្រព្រឹត្តទៅនៅការរស់នៅដែលប្រកបដោយសច្ចភាពប្រកបដោយការយល់ដឹងកលៈទេសៈនឹងពេលវេលាហ្នឹងលោកថាទើបមានតម្លៃបងលោកបានសម្ដែងហើយញោមសម្ដែងប្រពជាមួយនាងបណ្ដាចារធេរីណាណាបណ្ដាចារធេរីមិនបានគិតខ្វល់ខ្វាយរឿងកើតរលត់ហ្នឹងឯណាដឹងតែមកបោះអញតកូនអញប្តីអញយាយអញតាអញណាអីក៏អញនឹងអស់ពេលចង់បញ្ចប់មិនអាអញនឹងឯងធ្វើឲ្យនាងវង្វេងមកខណៈនៅក្នុងការវង្វេងរបស់នាងហ្នឹងធ្វើមិនលេងស្គាល់ខ្លួនឯងញោមលេងស្គាល់ខ្លួនឯងដូចដូចអាត្មាភាពធ្លាប់លើកមកមានញោមមួយហ្នឹងមកថ្វាយអង្គមខ្តើតខ្តើតបានមកប្រគេនបច្ច័យមកសួរថាខ្ញុំកណាភ័យទេគុណលក់ដីមិនតាន់ដាច់តិចងាប់ចោលដីទៅគាត់ភ័យញាតិញោមពុទ្ធបរិស័ទញាតិញោមគ្រប់គ្នាក៏ភ័យដែរនេះណាពងតកូវីដហ្នឹងមួយមួយហ្នឹងដេកទៀបដង្ហើមខ្លួនឯងហើយរៀងដល់ដង្ហើមផុតផើយផុតផើយតិចយីអញកូវីដហ្នឹងឃើញអត់ភ័យណាមិនតាន់ធ្វើអីផងទៅបាត់ណាដូចស្មាភាពអីអញ្ចឹងផ្ដាសាយប្រហែលថ្ងៃភ័យទៅទៅរុកចាំមកកូវីដណាដល់ពេលដេកសៀតដង្ហើមអត់នៅឃើញអស់អានេះជីវិតគឺអញ្ចឹងញាតិញោមភ័យខ្លាចគ្រប់គ្នាទាំងអស់ទោះបីមិនមានកូវីដហ្នឹងក៏ដោយប៉ុន្តែយើងចេះប្រើពេលវេលាដែលមាននៅរបស់យើងហ្នឹងឲ្យនៅក្នុងពេលដ៏មានតម្លៃរបស់យើងបងលោកថាអ្នករស់នៅទោះបីអ្នកឯងនៅដល់100ឆ្នាំក៏ដោយ200ឆ្នាំក៏ដោយបើសិនជាអ្នកឯងអត់យល់អំពីឆាកល្ខោនជីវិតទេអត់យល់អំពីដំណើររបស់បញ្ញខណ្ឌទេរស់នៅ10ឆ្នាំ100ឆ្នាំលើ100ឆ្នាំក៏ដោយលោកថាអត់ប្រយោជន៍ទេដោយសារអីមនុស្សយើងប្រមាទណាដោយពុទ្ធលោកមុននឹងត្រាស់ដឹងក្នុងលោកព្រះអង្គលោកប្រមាលមើលណាប្រមាលមើលណានៅមហាវលោកគណៈទាំង5ទី1ព្រះអង្គលោកប្រមាលមើលពេលវេលាណាពេលវេលាណាព្រះអង្គលោកត្រូវត្រាស់ដឹងបើសត្វលោកមានអាយុលើសពី1000ឆ្នាំឡើងទៅហ្នឹងគឺលោកមិនមិនមិនមកកើតទេថាម៉េចថាធម៌របស់ពុទ្ធហ្នឹងមិនងាយឲ្យអ្នកយល់ទេដោយថាសត្វលោកហ្នឹងកំពុងត្រេកអររីករាយថាអាយុហ្នឹងច្រើនមិនចេះស្លាប់ទេណាតែយើងសពថ្ងៃហ្នឹងក៏ដូចគ្នាដែរញាតិញោមណាមុំមុំហ្នឹងមានសុខភាពល្អហ្នឹងកុំទៅខ្វល់ណាអ្នកគិតតែសបាយទៅណាបួលធ្វើបន់សុនទានអីខឹងគេទៀតឥឡូវហើយឃើញអត់ញាតិញោមពុទ្ធបរិស័ទណាអញ្ចឹងព្រះអង្គលោកប្រមាលមើលនៅកាលពេលវេលាហ្នឹងបើសត្វលោកអាយុក្រោម1000ឆ្នាំទៅព្រះអង្គលោកមកត្រាស់ដឹងពេលហ្នឹងសត្វលោកមានការភ័យខ្លះញញើតខ្លះណា មានមានការកត់សម្គាល់ថាអាត្មានឹងវាឃ្លាតអញ្ចឹងសត្វលោកកាលណាបើរស់នៅមិនយល់អំពីការកើតអំពីការស្លាប់ទេឃើញតាត្រឹមតែបានឃើញត្រឹមតែចូលណារកសុខនៅក្នុងការគ្រប់នឹងមិនឃើញទេពុទ្ធបរិស័ទណារកសុខនៅក្នុងការគ្រប់នឹងមិនឃើញទេណាជួនកាលហ្នឹងអាជួបជុំគ្នាហ្នឹងក៏សឹងមិនបានជួបជុំរីករាយផងណាថ្ងៃណាកូនទៅធ្វើការមិនបានលុយមកវិញខឹងទៅជួនកាលប្តីទៅធ្វើការមកវិញប្តីចាយទិញទូចទៅអស់ទៅខឹងឆ្លោះតោះតេងគ្នាធ្វើមិនឲ្យទៅចូលអាហ្នឹងមិនបាននៅសុខទេញាតិញោមអត់បានយល់អំពីលខោននៃជីវិតរបស់បញ្ញខណ្ឌហ្នឹងណាការសម្ដែងរបស់បញ្ញខណ្ឌហ្នឹងទីបញ្ចប់ទោះបីដូចជាញោមមកហឿនជាដើមនេះណាគាត់នៅនឹងតាំងពីណាពីណីមកតាំងពីមិនតាន់មានផ្លូវខ្នល់អីផុកត្រឹមត្រឹមជាគងអីសួរថាគាត់នៅនឹងដើម្បីអីថាដើម្បីឲ្យជីវិតនឹងវាតាំងនៅប៉ុន្តែសួរថាជីវិតនឹងតាំងនៅបានអត់ថាអត់ទេណាទោះបីនៅកន្លែងនឹងគេអភិវឌ្ឍដីឡូអភិវឌ្ឍខុនដូអីរាប់រយរាប់កោតខុនដូទៀតក៏ដោយក៏មច្ចរាជនឹងអត់បានតាំងនៅជាមួយយើងនឹងដែរណាតែដល់ពេលដល់វេលាដល់ចរិយាចាស់ចូលមកណាត្រុតត្រោមហើយក្រំគ្រាហើយជួនកាលទៅមិនប្រាប់យើងមិនប្រាប់ចៅមិនប្រាប់ខ្លួនឯងត្រូវទៅបាត់ទៅគេញាតិញោមពុទ្ធបរិស័ទអញ្ចឹងបានបងលោកសម្ដែងថាកាលណាបើសត្វលោកកើតមកហើយមិនយល់ការកើតការស្លាប់លោកថារស់នៅ1000ឆ្នាំមិនស្មើនឹងអ្នកដែលរស់នៅមួយថ្ងៃដែលយល់អំពីការកើតអំពីការស្លាប់មិនបានបងលោកសម្ដែងអញ្ចឹងថាក្នុងនឹងលោកចង់សម្ដែងចេះថាកាលណាបើសត្វលោកមិនយល់អំពីការកើតការស្លាប់ហើយគឺប្រមាថណាដោយបងលោកសម្ដែងនៅឋានៈ5យ៉ាងហ្នឹងអភិនាបច្ចវេខណៈ5យ៉ាងណាណាទី1សពេមេពយេហិមនីពេហិនីនីភាវោនីភាវោណាកម្មសកោមិកម្មទាយាតោកម្មយោនុកម្មពុទ្ធុមកម្មបដិសារណោយ៉ាងកម្មੰទី1ជារាមរណੰអនតិតោទី2ជាធិមរណੰអនតិតោទី3មរណៈធម្មោមិមរណអតិតោទី1ពិចារណាថាអាត្មាមិនអាចកន្លងនៅភាពចាស់ជរានឹងបានឃើញទេពេលដែលយើងយល់អំពីភាពមិនចាស់ភាពកន្លងមិនចាស់ជរានឹងគ្រប់គ្នាបានយើងចាប់ផ្ដើមប្រមូលនៅទិន្នន័យនៃការរស់នៅរបស់យើងណាត្រូវសបាយជួបជុំគ្នាមិនប្រកាន់គ្នាមិនលោភលន់អីគឺមានក្នុងទាំងអស់ណាអជាស្រ័យគ្នាសន្តោសគ្នាណាចេះយោគយល់គ្នាអ្នកឯងធ្វើអីក៏ធ្វើទៅរឿងអ្នកឯងប៉ុន្តែអ្វីដែលយើងយោគយល់មានការយោគយល់ហ្នឹងគឺអ្នកឯងត្រូវប្រព្រឹត្តយ៉ាងណាឲ្យសមស្របទៅតាមច្បាប់រដ្ឋនិងច្បាប់ពុទ្ធសាសនាទេញាតិញោមពុទ្ធបរិស័ទអញ្ចឹងយើងយល់អូអាត្មាមិនអាចកន្លងភាពចាស់ជរានឹងបានទេអញ្ចឹងកាត់បន្ថយការប្រមាថនៅក្នុងវ័យក្មេងហ្នឹងណាបើយើងនៅបឋមនៅក្នុងវ័យបឋមគឺយើងត្រូវសិក្សារៀនសូត្រដល់វ័យដែលយើងត្រូវរស់ស៊ីយើងរស់ស៊ីវ័យដែលយើងត្រូវចម្រើនបុណ្យចម្រើនកុសលយើងត្រូវតែចម្រើនកុសលឃើញក្នុងវ័យទាំង3នោះបឋមវ័យណានិងមជ្ឈិមវ័យបច្ឆិមវ័យវ័យបឋមវ័យកណ្ដាលនិងវ័យចុងក្រោយណាដែលយើងមិនអាចកែប្រែបានហ្នឹងហើយមួយទៀតគឺយើងមិនអាចកន្លងនៅភាពឈឺស្កាត់បានទេណាអ្នកណាក៏ដោយណាគ្រប់គ្នាទាំងអស់ណាមិនមានអ្នកណាលើកដៃមកថាខ្ញុំកណាមិនដែលស្គាល់ថ្នាំអាក្រក់មិនដែលស្គាល់កោសខ្យល់មិនដែលស្គាល់វិលមុខគឺអត់មានទេណាអ្នកដែលកើតមកក្នុងហ្នឹងគឺសុទ្ធសឹងតែមានភាពណារោគាមកបៀតបៀនទាំងអស់ណាអញ្ចឹងយើងចេះកែច្នៃទ្រព្យសម្បត្តិដែលយើងមានហ្នឹងសម្រាប់ប្រើពេលណាវេលាណាខណៈណាម៉ោងណាដែលយើងត្រូវប្រើយើងត្រូវប្រើប្រាស់ណាយើងមិនប្រើខ្ជិះខ្ជាយពេលដែលយើងមានវិបត្តិរោគមកបៀតបៀនយើងមានទ្រព្យសម្បត្តិហ្នឹងសម្រាប់មើលព្យាបាលយើងឃើញទេយើងអត់យកទៅចាយខ្ជិះខ្ជាយតាមតាទំនើងចិត្តតាមអំពើចិត្តរបស់យើងទេដល់ទៅពេលចុងក្រោយលោកឲ្យយើងពិចារណាមិនទៀតថាពិចារណាដល់សេចក្តីស្លាប់ថាអាត្មាមិនអាចកន្លងសេចក្តីស្លាប់បានទេមែនទេញាតិញោមញោមហើយមានណាឆ្លងសេចក្តីស្លាប់បានអត់អត់តាន់មានទេណាញោមណោះហើយបើសិនជាមានគេបងរំលោះបងអត់បងអត់ញាតិញោមបែបបងហើយទោះបីមួយឆ្នាំ5000ដុល្លារក៏បងដែរអាត្មាអីហ្នឹងព្រោះចង់រស់គេដែរណាញោមណោះ បើមិនធ្វើមិនយើងទៅមិននឹងតបងកន្លែងណាបានបើម៉ូតូស៊ីក្លូលម៉កឡានទ្រព្យសម្បត្តិអីផ្សេងផ្សេងគេមានបងអស់ហើយប៉ុន្តែជីវិតហ្នឹងគ្មានអីបងទេហើយជីវិតហ្នឹងពិសេសទៀតបានពីម៉ែឪមកទៀតណាអ្នកខ្លះបានពីម៉ែឪដឹងគុណម៉ែឪទៅអ្នកខ្លះបានពីម៉ែឪហើយមិនដឹងគុណម៉ែឪទៀតជួនកាលឯកន្លះឆ្នាំដែលមកអើតម៉ែម្ដងផងណាដល់បើថាមកអើតម៉ែមានមកសុំលុយណាបើមកអើតម៉ែមកមកមើលម៉ែទៅនៅអញចែកចែកទ្រព្យសម្បត្តិគ្នាណាហ្នឹងវីវញាតិញោមពុទ្ធបរិស័ទណាអញ្ចឹងយ៉ាងណាមិញជីវិតរបស់យើងគ្រប់គ្រប់គ្នាយើងមិនអាចកន្លងសេចក្តីស្លាប់នឹងបានទេទាំងអាត្មាអ្នកសំដែងធម៌នឹងក៏ដោយណាទៅបដើបដើបដើទៅណាណាបាត់មួយចូលមួយស្លាប់មួយណាទៅតាមការវិវត្តរបស់ធម្មជាតិចឹងបានបងលោកសំដែងធម៌មួយប្រពណាថាអាយុឧស្មាជាវេញាណងយទាកាយយ៉ាងយហន្តមងអបវេធោតទាសេតនរដ្ឋងលឹងអាយុក្តីភ្លើងទៀតក្តីវិញ្ញាណក្តីនេះតែងលះបង់នៅកាយក្នុងកាលណាកាយនេះក៏ដុលដូចជាអង្កត់អស់ដែលគេទុកចោលសង្កត់លើផែនដីដូចជាអង្កត់អស់រូបប្រយោជន៍គ្មានឃើញញោមពុទ្ធបរិស័ទណាណាយថាតុនដេនគោបាឡោគាវោបាចេនកោចរាំងណាអេវងចរិចបាចអាយុបាចេនតបាណងកងវិលគោគៀងគោទាំងឡាយដោយអញ្ញាគឺដំបងឬដំពាត់យ៉ាងណាមិញចរិយាគឺសេចក្តីត្រុតត្រោមក្រំគ្រានិងមច្ចរិយគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរឃើញអត់ពេលវេលាម៉ោងថ្ងៃនាទីក្រោកដេកដេកក្រោកតែងគៀងអាយុជីវិតរបស់យើងទៅបណ្ដើបណ្ដើឃើញអត់ញាតិញោមពុទ្ធបរិស័ទណាអញ្ចឹងយើងមិនអាចគេចផុតបានទេកងវិលគោគឺអីគឺអ្នកខ្វៀលគោអ្នកមើលគោអ្នកដេញគោពីទីមួយទៅទីមួយកន្លែងមួយទៅកន្លែងមួយដេញពីក្រោលទៅវិលដេញពីវិលមកក្រោលដេញពីក្រោលទៅកន្លែងឃាតឃាតកៈកន្លែងស្លាប់ហើយដល់ពេលយើងអញ្ចឹងដែរញាតិញោមយើងពេលវេលាហ្នឹងក៏ដេញយើងដែរមកយប់ណាទៅមួយថ្ងៃអាទិត្យច័ន្ទគាពុទ្ធបហោសុកអាទិត្យច័ន្ទគាពុទ្ធបហោសុកក្លែមក្លើមក្លែមក្លើម365ថ្ងៃក្នុងមួយថ្ងៃរស់បាន24ម៉ោងណាណាក្នុងមួយម៉ោងយើងធ្វើអីខ្លះហើយក្នុងមួយឆ្នាំរស់បានប្រមាណ100ម៉ោងទេញាតិញោម24ម៉ោងបូកនឹង365ថ្ងៃអញ្ចឹងឃើញញោមឃើញប្រមាណយើងរស់បានប្រមាណម៉ោងក្នុងមួយឆ្នាំឃើញទេអញ្ចឹងយើងធ្វើអីខ្លះក្នុងមួយម៉ោងមួយម៉ោងហ្នឹងណាញាតិញោមពុទ្ធបរិស័ទញាតិញោមខ្លះក៏ចង់បាននេះញាតិញោមខ្លះក៏ចង់បាននោះណាប្រាថ្នានេះប្រាថ្នានោះអានឹងរឿងញាតិញោមពុទ្ធបរិស័ទអញ្ចឹងយ៉ាងណាមិញគ្រាន់តែញាតិញោមយល់ថានេះជាដំណើររបស់ធម្មជាតិដែលយើងមិនអាចតវ៉ាបានមិនអាចផ្លាស់ប្ដូរបានមិនអាចសូកប៉ាន់បានមិនអាចទៅអង្វរកបានមិនអាចទៅសុំបានឃើញទេញាតិញោមបើសិនសុំបានកូនចៅសុំឲ្យឧបាសកមកឧបាសិកាមកហឿននេះហើយណាបើតែសុំអត់បានញាតិញោមសុំអត់បានណាហ្នឹងហើយឮថាកូនថាចង់ធ្វើបន់ម្ដងទៀតណាមិនតាន់បានធ្វើបន់ម្ដងទៀតផងក៏ទៅឃើញទេអត់អត់អាចទៅអង្វរឲ្យបានទេណាអត់អាចទៅអង្វរថាចាំឲ្យជួបចៅជួបកូនជួបញាតិឲ្យឲ្យជុំសិនចាំឲ្យគាត់ទៅថាអត់អត់អត់អាចអង្វរបានទេញាតិញោមណាតាដុកទ័រតាពេទ្យអីហ្នឹងគឺដុតចោលដែរណាសិតអ្នករស់នៅក្នុងថ្នាំថ្នាំអ្នករស់នៅក្នុងការពិនិត្យជំងឺអីគ្រប់សពស្គាល់ជំងឺគាំងបេះដូងលើសឈាមអីគ្រប់សពប្រការទាំងអស់ប៉ុន្តែដល់ពេលទីបញ្ចប់ពេទ្យងាប់ដោយសាររោគដដដែលឃើញញោមពុទ្ធបរិស័ទអញ្ចឹងយើងគិតពិចារណាទាំងអស់គ្នាទៅថាយើងមិនអាចកំឡងឬក៏កន្លងសេចក្តីស្លាប់នឹងបានទេណាអាត្មាអញក៏ដោយខ្លួនអាត្មាអញក៏ដោយញាតិញោមក៏ដោយក៏មិនអាចកន្លងសេចក្តីស្លាប់នឹងបានឡើយណាយើងគិតកន្លែងហ្នឹងមួយយើងយល់ទាំងអស់ណាថ្ងៃនេះអ្នកនេះថ្ងៃក្រោយអ្នកនោះគឺធ្វើដំណើរបន្តបន្តគ្នាទៅណាអត់អត់អាចតាំងនៅបានលើស100 200ឆ្នាំទេណាគ្រប់គ្នាហ្នឹងអាត្មាភាពឡែងលើកមកឲ្យថាយើងកើតមកក្នុងភូមិនៃអ្នកស្លាប់ត្រកូលនៃអ្នកស្លាប់ពូជនៃអ្នកស្លាប់ណាប្រទេសនៃអ្នកស្លាប់ណាជាតិនៃអ្នកស្លាប់កើតមកគ្មានគ្មានជៀសចេញបានទេបើយើងសិក្សាអំពីអឺ មុនមុននឹងជីដូនជីតាយើងមិនដឹងស្លាប់អស់ប្រមាណមុនជីដូនជីតាជាទូតជាលូតជាលាយើងមិនដឹងស្លាប់ប្រមាណច្រើនណាស់ញាតិញោមពុទ្ធបរិស័ទច្រើនមែនទែនអញ្ចឹងយើងមិនអាចទៅទោមនោះទោមនិញអីនឹងនឹងពេលនឹងវេលានឹងទេសំខាន់អ្វីដែលយើងត្រូវយល់គឺយើងត្រូវតែកាត់បន្ថយហើយយើងធ្វើចិត្តឲ្យយល់អំពីដំណើររបស់ធម្មជាតិហ្នឹងទើបយើងមិនអាចទៅទៅទោមនោះហើយវង្វេងនៅក្នុងធម្មជាតិនឹងបានអញ្ចឹងយ៉ាងណាមិញមួយទៀតព្រះអង្គលោកសម្ដែងថាឲ្យយើងពិចារណាដល់ការប្រត់ប្រាស់នឹងដែរឃើញទេសាពេមេបយហិមនីពេហិនានាភាវោមនីភាវោថ្មអញតែងមានសេចក្តីប្រត់ប្រាស់និរះចាសត្វនិងសង្ខារដែលមានវិញ្ញាណក្តីអត់វិញ្ញាណក្តីទាំងមានវិញ្ញាណក៏ដោយអត់វិញ្ញាណក៏ដោយមិនថាស៊ីក្លូលមកលមកម៉ូតូឡានអីទេអាត្មាអញត្រូវតែមានការប្រត់ប្រាស់មិនថាប្តីប្រពន្ធកូនចៅទេអាត្មាអញត្រូវតែមានការប្រត់ប្រាស់ជាធម្មតាពេលយើងពិចារណាទៅយើងឃើញហ៎ឃើញយើងឃើញហ៎ដូចនាងណាកេសាគោតមីដែលមានកូនម្នាក់ស្លាប់ណាស្រឡាញ់កូនលើក3កូនណាមិនចង់ឲ្យកូនទៅណារហូត3កូនដល់ស្អុយណាអត់បានយល់អំពីដំណើរហ្នឹងទៅសួរព្រះសម្មាសម្ពុទ្ធទៅព្រះសម្មាសម្ពុទ្ធថាអើបើនាងចង់ឲ្យកូនរស់វិញដើរសួរទៅផ្ទះណាអត់មានអ្នកស្លាប់យើងដើរសួរក្នុងប្រទេសកម្ពុជាហ្នឹងទេខ្ញុំមានយាយខ្ញុំមានតាខ្ញុំមានអ្នកនេះខ្ញុំមានអ្នកនោះខ្ញុំមានក្មួយខ្ញុំមានបងខ្ញុំមានប្តីស្លាប់នេះនេះដើររោទៅវាអត់មានថាផ្ទះណាមួយអត់ស្លាប់ព្រោះយើងកើតមកក្នុងតកូលអ្នកស្លាប់ពូជនេះអ្នកស្លាប់អញ្ចឹងណាណាអ្នកស្លាប់អញ្ចឹងប្រទេសនៃអ្នកស្លាប់អញ្ចឹងមានអីជះចេញបានអញ្ចឹងមានតែការទទួលស្គាល់ការប្រត់ប្រាស់ហ្នឹងវារមែងមានគ្រប់គ្នាត្រៀមចិត្តត្រៀមគំនិតថ្ងៃណាយើងនឹងប្រត់អ្នកណាតទៅមុខទៀតជាដំណើរពិតរបស់ធម្មជាតិដែលយើងមិនអាចខៀខាំងរាំងរាបានហើយមួយទៀតលោកឲ្យយើងពិចារណានៅឋានៈ5យ៉ាងនឹងដែរកម្មសកោមហិកម្មទាយាតោកម្មយោនិកម្មពុទ្ធុកម្មបរិសរណោយ៉ាងកម្មੰអាត្មាមានកម្មជាមរតកអាត្មាមានកម្មជាកំណើតអាត្មាមានកម្មជាផៅពងអាត្មាមានកម្មជាជាយាតធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អ្នកប្រព្រឹត្តអាក្រក់ប្រកាសជាជួបនឹងផលអាក្រក់ហើយអ្នកធ្វើល្អប្រកាសជាជួបផលល្អហើយបើបច្ចុប្បន្ននេះមិនតាន់ឲ្យផលអនាគតប្រកាសជាឲ្យផលបច្ចុប្បន្ននេះជួនកាលយើងអង្គុយមិនដឹងធ្វើអីគេផងមិនគេស្អប់ថាវាជាអតីតកម្មដែលមានពីមុនមកឃើញញោមពុទ្ធបរិស័ទមានឧបាសកម្នាក់ទៅស្ដាប់ធម៌ណាទៅស្ដាប់ធម៌ហើយទៅស្ដាប់ធម៌ចេញពីស្ដាប់ធម៌មកវិញណាយើងនិយាយពីរឿងមិនសមដូចញាតិញោមថាគាត់មិនសមស្លាប់សោះទៅមិនឈឺកន្លះខែសោះអានឹងរឿងមិនសមសម្រាប់យើងដូចភិក្ខុនិយាយពីបាសកម្នាក់អញ្ចឹងចេញពីស្ដាប់ធម៌មកចោលលួចឯណានៅមកពឹបនិយាយពីរឿងកម្មតិចកម្មនោះបើសិនជាយើងលំអិតវាច្រើនណាមានកម្មដែលឲ្យផលបន្តបន្តមានកម្មឲ្យផលពេលចិត្តស្លាប់នៅបើស្ដែងរឿងកម្មហ្នឹងមិនងាយជាប់ទេញាតិញោមអញ្ចឹងនិយាយខ្លីញាតិញោមយកមកពិចារណាមានឧបាសកម្នាក់នោះទៅស្ដាប់ធម៌ទៅស្ដាប់ធម៌អញ្ចឹងទៅចេញពីស្ដាប់ធម៌វិញក៏ដើរទៅផ្ទះណាដើរទៅផ្ទះទៅក៏ពួកចោលនឹងទៅលួចទ្រព្យសម្បត្តិឯណាមកហ្នឹងឃើញពងគេដេញប៉ាប់ចាប់ប្រភីអញ្ចឹងទៅមិនដឹងទៅណាយកអាទ្រព្យនេះបោះទៅឧបាសកម្នាក់ដែរចេញពីស្ដាប់ធម៌ហ្នឹងមកដល់ពេលគេដេញចោលហ្នឹងមកចោលហ្នឹងវារត់ទៅបាត់ទៅមិនឃើញទ្រព្យសម្បត្តិហ្នឹងឃើញនៅឧបាសកហ្នឹងគេចោលឧបាសកហ្នឹងថាចោលណាចោលគេវាយស្លាប់ទៅហើយភិក្ខុទាំងឡាយហ្នឹងក៏លើកមកថាមិនគួរណាសោះគាត់មិនដែលធ្វើកម្មអីទេស្ដាប់ធម៌ជាមួយខ្ញុំមិញទៅតែចេញទៅមិញសោះហ្នឹងបែរជាត្រូវស្លាប់មិនសួរហេតុផលសោះពុទ្ធបរិស័ទឬក៏អ្នកទាំងអស់គ្នាហ្នឹងទៅក៏ព្រះអង្គលោកលើកពីកម្មនឹងមកថាអ្នកទាំងអស់គ្នាអ្នកពិចារណាអ្នកពិពណ៌នាហ្នឹងអ្នកបានដឹងអីខ្លះថាដឹងតែគាត់ទើបតែស្ដាប់ធម៌មិញហ្នឹងមិនគួរណាគាត់ទៅវិញហើយពួកនឹងបោះទ្រព្យសម្បត្តិថាគាត់ចោលហើយសម្លាប់គាត់ទេឃើញញោមពុទ្ធបរិស័ទដល់គេព្រះអង្គលើកអភិអតីតកាលមកថាម៉េចនិយាយពីឧបាសកហ្នឹងកាលគាត់នៅជាប្រហិតណានៅជាប្រហិតណា គាត់ជាអ្នកគ្រប់គ្រងហើយថ្ងៃមួយមានបរិសម្នាក់ហ្នឹងមកពីស្រុកឆ្ងាយមានប្រពន្ធមួយស្អាតណានិយាយពីអតីតកម្មរបស់គាត់ឃើញប្រពន្ធមួយស្អាតណាមិនដឹងមិននឹកឃើញបិទភ្នែកឃើញប្រពន្ធគេបិទភ្នែកឃើញប្រពន្ធគេដល់ពេលអញ្ចឹងក៏នឹកឃើញប្រើមធ្យោបាយដើម្បីចង់បានប្រពន្ធគេហ្នឹងណាយកអាកែវមณีហ្នឹងទៅដាក់អាតេះណាលើមឡើងធ្វើឆោឡោទៅវាបាត់កែវមณีហ្នឹងឃើញអត់បាត់កែវមณีហ្នឹងក៏ចោតបរោះហ្នឹងយកបរោះហ្នឹងទៅស្លាប់បាត់ទៅឃើញអត់ណាចង់បានប្រពន្ធគេដល់ទៅពេលឆ្លងមកអតីតកម្មហ្នឹងកម្មហ្នឹងឲ្យផលបរោះហ្នឹងជាបាសកហ្នឹងធ្វើល្អមែនប៉ុន្តែកម្មហ្នឹងវាឲ្យផលមកក៏បានទទួលនៅវិបាកហ្នឹងទៅឃើញញាតិញោមពុទ្ធបរិស័ទអញ្ចឹងយើងនិយាយពីអតីតកម្មអបច្ចុប្បន្នកម្មហ្នឹងក៏ដោយញាតិញោមខ្លះអញ្ចឹងទៅជេរបចោគេទៅនិយាយដើមគេដល់ស្អែកឡើងគេមកជេរដល់ផ្ទះខ្មាស់កូនខ្មាស់អីមិនដឹងខ្ញុំពីជាតិមុនមកធ្វើកម្មអីទេបានជាតិនឹងគេតិចមកជេរដល់ផ្ទះថាមែនទេម្សិលថ្ងៃនិយាយដើមគេហ្នឹងដល់ថ្ងៃហ្នឹងគេមកជេរកុំថាពីអតីតកម្មគឺបច្ចុប្បន្នហ្នឹងឯងយើងធ្វើណាញាតិញោមពុទ្ធបរិស័ទណាអញ្ចឹងបានបងលោកសំដែងថាកម្មសកម្មហិកម្មទាយាតោកម្មយោនេះកម្មពុទ្ធុកម្មបដិសរណោយ៉ាងកម្មੰគរិសាមិអាត្មាធ្វើកម្មណាទទួលកម្មហ្នឹងកម្មហ្នឹងជាមរតកណាញាតិញោមណាស្ដាប់បានទេញាតិញោមបានទេញោមមិនបានក៏អត់ទៅតាកន្លះម៉ោងហ្នឹងទេញោមណាអត់ហ៊ានសំដែងយូរទេដោយសារយើងមានលក្ខន្តិកៈអញ្ចឹងយើងប្រជុំគ្នាមុំមុំហើយអាត្មាភាពហ្នឹងក៏មានធរៈដែរញាតិញោមគេមកចាំកត់តាំងពីម៉ោង7កន្លះហើយក៏បានឆាន់ត្រង់នៅនេះដែរញោមណាអូមានធរៈគេមុនតាំងពីកន្លះខែមុនដល់ពេលអញ្ចឹងទៅក៏ចូលរួមសំដែងធម៌រួចចុះពីហ្នឹងទៅបែបជាទៅទទួលចង្ហាន់នៅខាងគុគីណាចិត្តពុកឆ្មាណាអញ្ចឹងញាតិញោមស្ដាប់បានទេញាតិញោមញោមហើយណាអញ្ចឹងយើងតាំងចិត្តណាញោមណាណារៀនស្ដាប់ធម៌ញោមតែកន្លះម៉ោងកន្លះម៉ោងទេបើញោមមិនស្ដាប់ទេនៅតែមិនយល់អញ្ចឹងហើយរឿងធម៌ហ្នឹងមិនលំបាកយល់ទេណាហើយមកស្ដាប់ធម៌ហ្នឹងអត់លុយក៏ស្ដាប់បានដែរនៅផ្ទះក៏ស្ដាប់បានដែរហើយកុំថាលោកសំដែងធម៌មិនយល់មិនមែននិយាយអង់គ្លេសថៃអីទេនិយាយតែខ្មែរបល័យអាត្មាភាពតែលើកមកដែរបាទអាត្មាភាពលើកបល័យមកញាតិញោមនេះស្ដាប់បានអញ្ចឹងលើកតែសម្រាយសម្រាយមកណាបល័យមកចង់អង្គុយសូត្រឲ្យញាតិញោមស្ដាប់ក៏បានដែរគាត់តែញាតិញោមមិនចេះធ្វើម៉េចមិនថាញាតិញោមល្ងងទេញោមញាតិញោមបានមិនបានរៀនភាសាបាលីហ្នឹងតាហាំងរីខ្ញុំនឹងប្រែតាមគេតាមឯងណាអាត្មាភាពក៏បានទៅសូត្រដែរព្រោះប្រយោគខ្លះណាបច្ច័យខ្លះយុគៈខ្លះយើងយកមកបូកចេញលទ្ធផលអីទៅភាសាអីច្រើនណាញាតិញោមអញ្ចឹងมันអាចលើកបាលីនឹងមកទៅលើកតែខ្មែរខ្មែរកន្លែងណាស្ដាប់បានក៏យកកន្លែងណាស្ដាប់បាននេះក៏បត់ចោលដែរណាតែប៉ុណ្្នឹងញាតិញោមណាអញ្ចឹងចូលរួមប៉ុណ្្នឹងចោះ1ម៉ោងហើយកន្លះម៉ោងណា35នាទីអញ្ចឹងញាតិញោមស្ដាប់បានបណ្ណាយកប៉ុណ្្នឹងណាចឹងអាត្មាបញ្ចប់ធម៌ទេសនាប៉ុណ្្នឹងញោមណាសូមអនុមោទនាចឹងមុននឹងបញ្ចប់ធម៌ទេសនាអាត្មាភាពសូមប្រម៉ែប្រមូលនៅអដ្ឋមនុញ្ញផលផលជាទីកប់ចិត្តដែលកើតឡើងពីបុណ្យឆ្លងជាបណកិច្ចរបស់ណាបាសិកាម៉ក់ហឿនណាដែលបានទទួលមរណភាពទៅថ្មីថ្មីក្នុងបច្ចុប្បន្ន82ឆ្នាំដោយជរាពាធហ្នឹងក៏សូមឲ្យកុសលផលបុណ្យដែលកើតឡើងពីចៅកូនចៅប្រសាចៅប្រកើតកូនប្រសាកូនប្រកើតទាំងអស់សូមឲ្យកុសលផលបុណ្យនឹងយឹតយោងសំណងដួងញាណខណ្ឌរបស់គាត់ទៅក្នុងទីដ៏សមគួរកាលណាបើបានទទួលហើយងាយក្រោយឲ្យពោសពសហតកាដល់កូនប្រុសកូនស្រីចៅប្រុសចៅស្រីនៅក្រោយបាននៅសេចក្តីសុខក្តីចម្រើនហើយមួយចំណែកទៀតសូមប្រគេនពរដល់លោកម្ចាស់ទាំងពីរព្រះអង្គណាសូមឲ្យមានសុខុមាលភាពល្អហើយនឹងជូនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាហ្នឹងណាទាំងនៅក្នុងរោងបុណ្យក្តីដែលមកទាំងភ័យខ្លាចមានពាក់ម៉ាស់ខ្លះពាក់ម៉ាស់ខ្លះអីពាក់ម៉ាស់ខ្លះហ្នឹងណា ទាំងចុងភៅទាំងញាតិញោមនៅតាមដងវិថីក្តីនៅតាមគេហដ្ឋានក្តីតាមកន្លែងលក់ក្តីធ្វើការក្តីក្នុងស្ថាប័នក្តីសូមឲ្យជួបតែនឹងពុទ្ធពរទាំងឡាយ4ប្រការជាពិសេសគឺជះឆ្ងាយអំពីរោគអត្តបាតពលគឺរោគ COVID-19 ណាយើងត្រូវមានវិធានការការពារណាផ្សេងផ្សេងសម្អាតជំរះឲ្យមើលថែសុខភាពយើងគ្រប់ពេលគ្រប់វេលាអញ្ចឹងទៅយើងនឹងចេះចេញអំពីរោគនឹងបានហើយហើយទីបញ្ចប់ក៏សូមឲ្យជាបច្ច័យផុតចាកទុក្ខដល់ព្រះនិព្វានគ្រប់គ្រប់គ្នាយ៉ាងសង្ឃពេនសមតារិបធទេសនាដែលសម្ដែងអំពីបុណ្យឆ្លងជាបណកិច្ចរបស់ឧបាសកឧបាសិកាមកហឿនមកប្រមាណជា35នាទីក៏សន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំង។